Adam, លោកជំទាវសមាជិកសមាជិកាព្រឹទ្ធសភារដ្ឋសភាសមាជិកសមាជិការាជរដ្ឋាភិបាលឯកអគ្គរដ្ឋទូតឯកអគ្គរដ្ឋទូតតំណាងស្ថានទូតនានាប្រចាំកម្ពុជាអាដាមតែតាំងពោអង្គការតែតាំងពោប្រធានក្រុមប្រឹក្សាភិបាលសមាសម្ព័ន្ធសហគមន៍សហគ្រិនសមាគមសហគ្រិនធនតូចនិងមធ្យមកម្ពុជានិងជាប្រធានក្រុមប្រឹក្សាភិបាលនៃសមាគមពុទ្ធិធិសម្ដេចតេជោដើម្បីអភិវឌ្ឍសហគ្រាសធនតូចនិងមធ្យមនៅកម្ពុជាគណៈអធិបតីភ្ញៀវកិត្តិយសជាតិអន្តរជាតិតាវូលជាទីមេត្រីថ្ងៃនេះខ្ញុំមានសេចក្តីសោកប្រោះរីករាយដែលបានចូលរួមក្នុងពិធីសម្ដែងសម្ដាល់និងពិធីអាហារសាមគ្គីមហាគ្រួសារសហគ្រាសធនតូចនិងមធ្យមនិងសិប្បកម្មកម្ពុជាដែលត្រូវបានសហការរៀបចំដោយសម្ព័ន្ធសមាគមសហគ្រាសធនតូចនិងមធ្យមកម្ពុជានិងសមាគមមូលនិធិសម្ដែងតេជោដើម្បីការអភិវឌ្ឍសហគ្រាសធនតូចនិងមធ្យមនៅកម្ពុជាក្នុងគោលបំណងអបអរសាទរទិវាជាតិសហគ្រាសធនតូចមីក្រូនិងមធ្យមលើកទី1ឆ្នាំ2024ដើម្បីរឹតចំណងសាមគ្គីភាពមិត្តភាពនិងកិច្ចសហការរវាងផលិតករក្នុងស្រុកជាមួយនឹងក្រសួងស្ថាប័នពាក់ព័ន្ធពិធីជួបជុំនេះពិតជាមានសារៈសំខាន់ដែលកំពុងតែបានតាក់ទាញតំណាងម្ចាស់សហគ្រាសធនតូចមធ្យមសិប្បកម្មចូលរួមប្រមាណ 5,000 នាក់ដែលមកពី25រាជធានីខេត្តបីចូលមកជួបបងប្អូនមកតាំងពីរតនគិរីដើម្បីចូលរួមនៅក្នុងនោះគឺមានទាំងភាគច្រើនជាសហគ្រាសកបរសាលស្បៀងនិងមហោបាហាដែលសហគ្រាសទុតទុចមធ្យមដែលបានចុះបញ្ជីផ្លូវការចំនួន 44,550 មូលដ្ឋានជាសូមយកឱកាសនេះសម្ដែងនៃការកោតសរសើរចំពោះសមាគមមូលនិធិសម្ដែងតេជោដើម្បីអភិវឌ្ឍសហគ្រាសធុនតូចនិងមធ្យមនៅកម្ពុជានិងសម្ព័ន្ធសមាគមសហគ្រាសធុនតូចនិងមធ្យមកម្ពុជាដែលបានរៀបចំពិធីដ៏មានសារៈសំខាន់នេះឡើងជាមួយគ្នានេះខ្ញុំសូមថ្លែងអំណរគុណអាដាមលោកជំទាវលោកញ៉ាអ្នកញ៉ាលោកលោកស្រីភ្ញៀវកិត្តិយសជាតិអន្តរជាតិដែលបានឆ្លៀតឱកាសដ៏ពវិជ្ជៈដើម្បីអញ្ជើញចូលរួមក្នុងពិធីដែលបង្ហាញអំពីការចាប់អារម្មណ៍និងការផ្តល់តម្លៃខ្ពស់ដល់តួនាទីរបស់សហគ្រាសធុនមីក្រូតូចមធ្យមសិប្បកម្មក៏ដូចជាការបង្ហាញនូវសាមគ្គីភាពមិត្តភាពនិងកិច្ចសហការល្អរវាងក្រសួងស្ថាប័នពាក់ព័ន្ធជាមួយនឹងដៃគូវិស័យឯកជនអាដាមលោកជំទាវលោកអ្នកអង្គការអ្នកអង្គការអង្គការលោកលោកស្រីភ្ញៀវកិត្តិយសបងប្អូនទាំងអស់ជាទីមេត្រីដោយតែបានជ្រាបហើយយើងនៅអង្គុយទីនេះថ្ងៃនេះនៅទីតាំងដែលពីដើមជាកោះតូចមួយដែលមានអាគារម៉ាស៊ីនត្រជាក់ដាក់បាន 5,000 នាក់មានសម្ភារៈទំនើបមានអេក្រង់អាចមើលបាននៅកម្ពុជាដោយសារ45ឆ្នាំនេះយើងបានដាក់ទិសដៅមួយគត់គឺជំរុញប្រទេសជាតិនិងលើកស្ទួយជីវភាពប្រជាពលរដ្ឋយើងឲ្យបានរីកចម្រើននិងជឿនលឿននេះគឺជាទិសដៅ45ឆ្នាំក្រោយពីការ
ចេញពីរបបប្រល័យពូជសាសន៍ប៉ុលពតហើយទៅមុខ100 200ឆ្នាំទៀតទិសដៅមិនដូរទេដូរតែវិធីសាស្ត្រនិងអតិភិបដើម្បីសម្រេចគោលដៅនោះកម្ពុជាបានដាក់ទិសដៅឆ្នាំ2050ដើម្បីឲ្យក្លាយទៅជាប្រទេសដែលមានចំណូលខ្ពស់ប្រជាពលរដ្ឋនេះហើយជាទិសដៅនៅពេលដែលយើងសម្រេចបាន2050យើងក៏នឹងដាក់ទិសដៅបន្តឲ្យកាន់តែខ្ពស់ហើយនេះគឺជាមហិច្ឆតារបស់កម្ពុជាព្រោះគ្មានមហិច្ឆតាណាដែលធ្វើការអភិវឌ្ឍប្រទេសជាតិនិងប្រជាជនត្រូវបញ្ចប់នៅពេលណាមួយនោះទេយើងត្រូវកំណត់ការរីកចម្រើនរបស់យើងឲ្យកាន់តែខ្ពស់ដើម្បីយើងខំប្រឹងទាំងអស់គ្នាសម្រេចឲ្យបានហើយនេះក៏ដូចជាគោលដៅរបស់ក្រុមហ៊ុនមីក្រូតូចមធ្យមដូចគ្នាពេលដែលយើងចេញពីអពតមកអត់មានក្រុមហ៊ុនទេពេលដែលយើងចាប់ផ្ដើមបើកឲ្យមានវិស័យឯកជនភាគច្រើនចេញពីក្រុមហ៊ុនតូចឬមីក្រូនេះឯងដែលឥឡូវអាចវិវត្តទៅជាក្រុមហ៊ុនធំក្រុមហ៊ុនមធ្យមនេះគឺដោយសារបែបនេះដោយសារក្រុមហ៊ុននីមួយៗចាប់ដើមពីបាតដៃទៅទេចាប់ដើមពីតិចតួចដាក់ទិសដៅដើម្បីរីកចម្រើនហើយខ្ញុំគិតថា5000នៃសហគ្រាសមីក្រូតូចនិងមធ្យមល្ងាចនេះ10ឆ្នាំ5 10ឆ្នាំទៀតក៏មិននៅតែតូចនោះដែរបើយើងមានស្ថិរភាពហើយការខិតខំប្រឹងប្រែងជោគជ័យនឹងក្លាយទៅជាសហគ្រាសមីក្រូធំជាច្រើនបន្ថែមទៀតនេះគឺជាទិសដៅរបស់សហគ្រាសវិស័យឯកជនដែលរួមគ្នាដូចជាមួយនឹងប្រទេសជាតិរបស់យើងអញ្ចឹង45ឆ្នាំទិសដៅតែមួយអតិភិបនិងវិធីសាស្ត្រគោលនយោបាយប្រែប្រួលដើម្បីសម្រេចភារកិច្ចអញ្ចឹងនៅអាណត្តិទី7នេះដូចគ្នាទិសដៅនៅតែបន្តពីអាណត្តិទី6ដែលយើងដាក់ទិសដៅចេញ2050ក្លាយទៅជាប្រទេសដែលមានចំណូលខ្ពស់អ្នកខ្លះយកអានឹងមកឌឺអ្នកខ្លះឆ្ងល់ថាហេតុអីយើងដាក់ទិសដៅខ្ពស់តើតែយើងដាក់ទិសដៅខ្ពស់ទើបយើងប្រឹងខ្លាំងហើយរួមគ្នាសម្រេចភារកិច្ចនេះដើម្បីប្រជាពលរដ្ឋរបស់យើងអញ្ចឹងដើម្បីសម្រេចភារកិច្ចយើងត្រូវដាក់ចេញនូវគោលនយោបាយច្បាស់លាស់ដែលមានអតិភិបចាំបាច់រាជរដ្ឋាភិបាលអាណត្តិទី7នេះដាក់ចេញនូវអតិភិប5កំណើនសេដ្ឋកិច្ចបង្កើតការងារប្រកបដោយសមធម៌ធានាប្រសិទ្ធភាពនិងអភិវឌ្ឍដោយចីរភាពនៅក្នុងអតិភិបគោលដៅទាំង5នេះដើម្បីសម្រេចគោលដៅទាំងនេះយើងបានកំណត់អតិភិបសម្រាប់ការអភិវឌ្ឍ5ទី1គឺការធ្វើពិពិធកម្មប្រភពនៃកំណើនបើន័យថាពីមុនយើងមានតកសកម្មឥឡូវយើងមានកមនសាលយើងមានឧស្សាហកម្មយើងមានទេសចរឥឡូវក្នុងអាណត្តិនេះយើងត្រូវពង្រីកឲ្យកាន់តែច្រើនទៀតតកតងវិស័យ IT ផ្សេងផ្សេងដើម្បីយើងធ្វើឲ្យកាន់តែរីកចម្រើននេះទិសដៅកំណត់អាទិភាពទី1អាទិភាពទី2គឺលើកកម្ពស់វិស័យឯកជនជាពិសេសយកចិត្តទុកដាក់ទៅលើ SME ទី3លើកកម្ពស់ប្រព័ន្ធគាំពារសង្គមពលប្រទេសលឿនគឺសាងអាស្រ័យទៅលើប្រជាជនមានសុខភាពល្អតែខ្ញុំចូលមកថ្ងៃនេះចូលមកម៉ោងនេះជួបអ៊ំស្រីជួបមីជួបបងជួបប្អូនតែខ្ញុំអាសាថា
អាយុ60ឆ្នាំនេះពេលនេះបើយើងប្រៀបធៀបប្រហែលជាអាយុ40ឆ្នាំប៉ែជាហើយអ្នកខ្លះមើលបើសិនជាលៀបសក់ទៀតប្រហែលជាមើលច្រឡំប្រហែលអាយុ30ជាដោយសារអាហាររូបត្ថម្ភដោយសារសុខភាពរមមួនយើងអាចរក្សាបានអញ្ចឹងប្រព័ន្ធគាំពារសង្គមយើងត្រូវពង្រឹងទី4គឺពង្រឹងការអប់រំចំណេះដឹងទូទៅនិងបំណិនប្រជាពលរដ្ឋយើងមានជីវិតហើយប្រជាពលរដ្ឋយើងមានសុខភាពហើយដើម្បីជំរុញការអភិវឌ្ឍទៅបានតលតែមានចំណេះដឹងនិងបំណិនបាទសក្កិះមួយមួយគឺពឹងផ្អែកទៅលើជំនាញសក្កិះមិនថាតូចមិនធំសំបីតាហាងកាទៀវតូចមួយឬមួយក៏តូបរុញលក់នៅតាមកន្លែងកសានកណ្ដោតុកាហ្វេមួយតូបកាហ្វេមួយក៏ត្រូវការជំនាញអ្នកធ្វើដែរបើមិនចឹងទៅមិនរួចទេនេះហើយជាទៅដែរនេះហើយជាអ្វីដែលសំខាន់ហើយទី5គឺការពៀបរិស្ថានដោយចេរភាពអញ្ចឹងអតិភិបទាំង5នេះអាដាមលោកជំទាវលោកលោកស្រីបងប្អូនទាំងអស់បច្ចុប្បន្នឃើញហើយក្នុងរយៈពេល10ខែនេះរដ្ឋាភិបាលបានដាក់ចេញនូវគោលនយោបាយនិងផែនការអនុវត្តច្រើនពាក់ព័ន្ធទៅរឿងគាំពារសង្គមពាក់ព័ន្ធទៅការប្រុសប្រដាលអប់រំតាក់ទងទៅនឹងការជំរុញការរៀបចំប្រព័ន្ធការពារបរិស្ថានការធ្វើពិពិធកម្មសេដ្ឋកិច្ចផ្សេងផ្សេងតាក់ដាល់តាក់ម៉ួយផ្សេងផ្សេងបាទមិនខ្ញុំអង្គុយជាមួយអាយដាមសុនចន្ទុលកំពុងនិយាយគ្នាដាល់តាក់ម៉ួយនេះឥឡូវតិចទៀតដែលព័ត៌មានមកគឺក្រុមហ៊ុន BYD ក្រុមហ៊ុនកថាក្រុមហ៊ុនឡានអគិសនីរបស់ចិនមួយនឹងក្រុមមកដាក់ទុនដើម្បីរៀបចំជាផលិតគេថាបើកក្រុមហ៊ុនផលិតរៀបចំផលិតរថយន្តនៅកម្ពុជានេះគឺជាការដែលជោគជ័យមួយសូមអបអរសាទរបងប្អូនទាំងឯង BYD ធំយើងមានក្រុមហ៊ុន Ford ក្រុមហ៊ុន Toyota ក្រុមហ៊ុន Hyundaiឥឡូវ BYD ថ្ងៃមុនឃើញដាក់2មកទៀតសុំដើម្បីមកបើករោងចក្រផលិតនៅស្រុកខ្មែរនេះដែលយើងថាពង្រីកធ្វើពិពិធកម្មនៃប្រព័ន្ធសេដ្ឋកិច្ចរបស់យើងអញ្ចឹងគឺសង្វាក់ផលិតកម្មហើយយើងសង្ឃឹមថាថ្ងៃក្រោយក្រុមហ៊ុនធំដែលមកនឹងជួបជាមួយក្រុមហ៊ុនធុនកដាលនិងធុនតូចរបស់យើងនៅទីនេះដើម្បីជាសង្វាក់ផ្គត់ផ្គង់ធៀបផ្សំអញ្ចឹងឥឡូវយើងឃើញថានៅក្នុង10ខែនេះយើងបានធ្វើច្រើនតែល្ងាចនេះដោយសារកម្មវត្ថុនិងកម្មវិធីគឺពាក់ព័ន្ធជាមួយវិស័យឯកជននិង SMB អញ្ចឹងខ្ញុំសូមលើកតែអតិភិបទី2ទេគឺជាការលើកកម្ពស់វិស័យឯកជនជាពិសេសការយកចិត្តទុកដាក់ទៅលើ SMB ដែលជាអតិភិបមួយក្នុងចំណោមអតិភិប5របស់យើងបរដ្ឋាភិបាលទី7អាណត្តិទី7ហេតុអីបានជាយើងត្រូវលើកកម្ពស់វិស័យឯកជនហើយហេតុអីបានជាយើងត្រូវលើកទឹកចិត្តយកចិត្តទុកដាក់ពិសេសទៅលើ SME MSME មីក្រូសហគ្រាសធុនតូចធុនមធ្យមរបស់យើងប៉ុន្តែយើងមិនមែនមិនយកចិត្តទុកដាក់លើសហគ្រាសធុនធំទេយើងលើកទឹកចិត្តដោយ BYD ក្រុមហ៊ុនធំក្រុមហ៊ុនដែលមកផលិតធំយើងលើកទឹកចិត្តចិត្តតាក់ទាញប៉ុន្តែយើងត្រូវក៏មិនចោលនៅក្នុងការជួយជំរុញនិងជៀកចិត្តទុកដាក់ពិសេសទៅលើ SME MSMEហេតុអីហើយរដ្ឋាភិបាលបានធ្វើអ្វីខ្លះជួយដល់វិស័យឯកជននិង SME ចឹងថ្ងៃនេះខ្ញុំសូមលើក3ចំណុចទីច
ំណុចទី1ហេតុអីបានជាវិស័យឯកជនយើងត្រូវយកចិត្តទុកដាក់គ្រប់គ្រងទី1គឺរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញរបស់យើងមាត្រាទី56បានចែងច្បាស់ថាព្រះរាជាណាចក្រកម្ពុជាអនុវត្តប្រព័ន្ធសេដ្ឋកិច្ចទីផ្សារចឹងចែងនៅក្នុងរដ្ឋធម្មនុញ្ញដែលថាយើងត្រូវតែប្រកាន់ទីផ្សារសេដ្ឋកិច្ចទីផ្សារហើយសេដ្ឋកិច្ចទីផ្សារនេះគឺពឹងផ្អែកទៅលើស្នូលមួយគឺវិស័យឯកជនរដ្ឋមិនដើរតួនាទីជំនួសវិស័យឯកជនក្នុងសេដ្ឋកិច្ចទីផ្សារទេបើសេដ្ឋកិច្ចផែនការដែលយើងធ្វើពីទស្សវត្សទី80ប៉ុណ្ណឹងបានរដ្ឋដើរតួនាទីសំខាន់នៅក្នុងការរៀបចំផែនការអនុវត្តគ្រប់គ្រងរាល់សហគ្រាសទាំងអស់អ្វីជារបស់រដ្ឋឲ្យរដ្ឋចែកទៅវិញតែក្នុងរដ្ឋធម្មនុញ្ញយើងបានចែងច្បាស់ថាជាជំរឿននិងជាប្រព័ន្ធសេដ្ឋកិច្ចទីផ្សារដែលយើងត្រូវធ្វើអញ្ចឹងដើម្បីឲ្យប្រព័ន្ធសេដ្ឋកិច្ចទីផ្សារដើរត្រូវជួយគ្រប់គ្រងទៅដល់វិស័យឯកជនដែលជាស្នូលនេះហេតុអីបានជាយើងត្រូវពង្រឹងវិស័យឯកជនព្រោះយើងអត់ចម្រើសព្រោះវានៅក្នុងរដ្ឋធម្មនុញ្ញរបស់យើងហើយជាកាតព្វកិច្ចរបស់យើងដែលត្រូវតែធ្វើបាទនេះគឺជាអ្វីដែលសំខាន់ឥឡូវតើកត្តាអីទៀតដែលពាក់ព័ន្ធជាមួយនឹងការពង្រឹងវិស័យឯកជនវិស័យឯកជនដើរតួនាទីជាស្នូលនៅក្នុងការបំពេញឲ្យរដ្ឋនៅក្នុងការដោះស្រាយតម្រូវការទាំងផលិតកម្មទាំងសេវាកម្មជូនទៅដល់ប្រជាពលរដ្ឋយើងដែលកើនលឿនរីកធំហើយលឿនតម្រូវការឥឡូវគ្រាន់តែនៅទីនេះមិញនៅញ៉ាតែតាំងពណ៌ថាថ្ងៃនេះរៀប5000ឆ្នាំក្រោយផាច់ជលឹះនឹងទៀតប៉ុន្តែសំខាន់វាអត់មានសាលហើយសំខាន់មិនមែនរឿងអត់សាលកន្លែងអង្គុយទេសំខាន់អត់កន្លែងចតឡានខ្ញុំជឿថា5000អ្នកចូលថ្ងៃនេះយ៉ាងហោចក៏ឡាន2000គ្រឿងដែរអាចចេញទៅរាប់បានដោយសារតម្រូវការនេះបានទៀមទាអីទៀមទានៅការចូលរួមរបស់វិស័យឯកជនពលរដ្ឋតែឯងធ្វើអត់ទាន់ទេយើងមិនបាច់និយាយច្រើនទេការតម្រូវការរបស់ប្រជាជនយើងសំបីតែរឿងអប់រំសុខាភិបាលហេដ្ឋារចនាសម្ព័ន្ធចំណាសម្ព័ន្ធនឹងការងារបើពឹងតែរត់ខ្លួនឯងទៅអត់រួចទេទៅដោះមិនទាន់ពលប្រជាពលរដ្ឋយើងឥឡូវមួយឆ្នាំគ្រាន់តែគ្រប់អាយុការងារ200000នាក់បើសិនជាយកតែរត់មិនអាចរត់យកបុគ្គលិកមួយឆ្នាំ200000នាក់ទេត្រូវតែមានវិស័យឯកជនជួយស្រូបសាលារៀនដូចគ្នាអង្គការខ្ញុំរៀនចប់បាក់ឌុបយើងទៅរៀនមួយឆ្នាំដើម្បីត្រៀមយកកៅអីអង្គការយកកៅអីដោយសារអីកាលនោះសកលវិទ្យាល័យរដ្ឋមានចំនួនតិចកាលនោះវិជ្ជាជីវៈរដ្ឋយើងមិនតន់ច្រើនផងអ្នកដែលកើនចំនួនទី80ទស្សវត្ស80ទៅចាប់ផ្ដើមគបយុចូលរៀនអញ្ចឹងបើសិនជាពឹងទៅលើសកលវិទ្យាល័យរដ្ឋយើងដោះស្រាយបានទេអញ្ចឹងបានវិស័យឯកជនចូលយើងពង្រីកសាខារហូតទៅដល់ខេត្តទាំងអស់ដែលនិស្សិតរបស់យើងមានឱកាសរៀនសូត្រធ្វើការនៅតាមខេត្តតែម្ដងបើមិនអញ្ចឹងទេប្រកាសជាដណ្ដើមក៏អីប្រឡងយកក៏អីសល់មិនក៏គោកអត់បានរៀនវិស័យសុខាភិបាលដូចគ្នាបើសិនជាយើងពឹងតែពេទ្យរត់ទៅអត់រួចទេសំបីតែពេទ្យកាឡាម៉ែតធ្វើ8ជាន់
បើសិនជាយកអ្នកជំងឺទាំងអស់ចូលទៅក្នុងនោះប្រហែលជាអត់មានសំបីតែលើក៏នៅកន្លែងស្នាក់នៅពេលសម្រាប់ខ្លះក៏នៅតាមអត់មានកន្ទប់គ្រប់ផងតែយើងមាន clinic ឯកជនមានប៉ុស្តិ៍ពិគ្រោះយោបល់នៅតាមខេត្តដូចគ្នានឹងហើយដែលអាចឆ្លើយតបទៅនឹងតម្រូវការនេះគឺជាកិច្ចការសំខាន់ហេដ្ឋារចនាសម្ព័ន្ធឥឡូវយើងចាប់ផ្ដើមធ្វើហេដ្ឋារចនាសម្ព័ន្ធធំរដ្ឋយើងធ្វើបានផ្លូវជាតិយើងបានផ្លូវលំផ្លូវមួយចំនួនប៉ុន្តែបើចង់ធ្វើឲ្យលឿនដល់ស្រ័យតន់ដោយ highway ទីទៀតយើងធ្វើប្រព័ន្ធផ្លូវជាតិហ្វូណោះយើងធ្វើ highway យើងធ្វើផ្លូវដែកបើសិនជាគ្មានថវិកាការចូលរួមពីវិស័យឯកជនយើងអាចធ្វើយូរពលរដ្ឋយើងពិបាកត្រូវខ្ចីថវិកាឬថវិកាជាតិមានកំណត់ចឹងបាត់បើកឲ្យវិស័យឯកជនធ្វើយើងចេញមក BOT ពលានយន្តហោះយើងឲ្យធ្វើ BOTនឹងហើយបានយើងបានផលច្រើនព្រោះបើសិនជាមិនអោយវិស័យឯកជនចូលរត់រាប់រងមិនកើតទេរត់វិនិយោគទៅលើហេដ្ឋារចនាសម្ព័ន្ធសាធារណៈប៉ុន្តែកិច្ចការជាច្រើនវិស័យឯកជនចូលរួមអញ្ចឹងបានរត់បើកឲ្យវិស័យឯកជនចូលរួមដើម្បីរាប់រងទី2គុណសម្បត្តិនៃវិស័យឯកជនគឺថាប្រសិទ្ធភាពនិងប្រសិទ្ធផលប្រសិទ្ធភាពនិងប្រសិទ្ធផលគេតែងតែនិយាយគេថាក្រុមហ៊ុនដូចគ្នាប៉ុន្តែបើយើងរត់យើងរត់គេថាយើងធ្វើអង្ការចំនួនរត់ដូចអត់សូវចំណេញដល់មកឯកជនដូចជាចំណេញខ្ញុំចាំនៅកងទ័ពកាលខ្ញុំនៅតាមអង្គភាពពេលដែលចោះទៅកន្លែងខ្លះមានជាការតលងរបស់អង្គភាពហើយបន្ទាប់នឹងមានជាការតលងរបស់ឯកជនហើយយើងមើលដឹងជិះឡានទៅកន្លែងគ្រាន់តែចូលដោយថា queue សង្កាត់ភ្លាមដឹងតែឯកជនពួកអ្វីដែលរួមអាចពិបាកនៅក្នុងការទទួលខុសត្រូវឡានអង្គភាពអាឡានសេរីខ្ពស់បើជិះរួមឆាប់ខូចឲ្យខូចតែឡានសេរីឆ្នាំចាស់បើឲ្យទៅឯកជនអត់ងាយខូចបញ្ជាក់អំពីអ្វីពីការទទួលខុសត្រូវព្រោះបើទទួលឯកជនឯកជននឹងត្រូវទទួលខុសត្រូវចំណេញក៏បានផលខាតក៏ទទួលខុសត្រូវអញ្ចឹងត្រូវប្រឹងតែបើរួមនឹងពិបាកការទទួលខុសត្រូវមិនបានន័យថាគ្រប់ទាំងអស់មកនេះនេះហើយដែលជាកត្តាដែលឲ្យរៀបរាប់ថាពិបាកយើងធ្វើកែតម្រង់សេដ្ឋកិច្ចនៅទស្សវត្សទី80សម្ដេចតេជោលោកអាសានិយាយយើងធ្វើកំណែតម្រង់សេដ្ឋកិច្ចទសវត្សទី80ចុងទសវត្សទី80ដោយសារផ្ោះតាងជាច្រើនពីឆ្នាំ80ដើម80មកគាត់ឃើញឧទាហរណ៍ជាក់ស្ដែងក៏អាចលើករឿងខេត្តតកែវដែលកាលនោះអាយដាមនីអដាមសនីប៉ុលសរឿនគាត់ជាអភិបាលខេត្តពីពេលនោះយើងមានក្រមសាមគ្គីបង្កបង្កើនផលដែលជារួមប៉ុន្តែនៅខេត្តតកែវពេលដែលអាយដាមប៉ុលសរឿនគាត់ជាអភិបាលខេត្តពេលនោះគាត់លួចឲ្យមានជាកម្មសិទ្ធិឯកជនអញ្ចឹងធ្វើបានជោគជ័យខ្លះនៅពេលដែលកន្លែងខ្លះផ្សេងទៀតគឺថាការទទួលខុសត្រូវបន្តពីអញ្ចឹងតែយើងចាប់ផ្ដើមធ្វើ
បើកទៅជាគេថាកែសម្រួលសេដ្ឋកិច្ចរបស់យើងឲ្យទៅជាទីផ្សារសេរីកម្មសិទ្ធិឯកជនជាច្រើនដើម្បីជូនទៅដល់បងប្អូនដើម្បីបង្កើននៅផលិតភាពទីនិយាយចឹងមិនមែនថាប្រអប់រដ្ឋទេបន្តែរដ្ឋមានការងារជាច្រើនដែលត្រូវធ្វើការងារអាជីវកម្មការងារផ្ដល់សេវាកម្មជាច្រើនដែលយើងចាប់ផ្ដើមបកគលទៅឲ្យឯកជនដើម្បីធ្វើឲ្យរដ្ឋផ្ដោតមកត្រឹមគោលនយោបាយនិងការគ្រប់គ្រងផ្សេងផ្សេងប្រសិទ្ធភាពនៃការកែសម្រួលបែបនេះដែលជាកិច្ចការទៅនេះនេះហើយគឺជាអ្វីដែលជាគោលការណ៍ដែលយើងបានកែសម្រួលនិងបន្តជំរុញរហូតទៅដាក់នៅក្នុងរដ្ឋធម្មនុញ្ញរបស់យើងដែលថាទីផ្សារសេដ្ឋកិច្ចទីផ្សារជាប្រព័ន្ធដែលរៀបរដ្ឋាភិបាលត្រូវបន្តទៅដោយសារប្រសិទ្ធភាពនិងប្រសិទ្ធផលនៃកត្តាជាច្រើនបែបនេះហើយជាពិសេសគឺផ្ដល់ផលដល់ប្រជាជនតែម្ដងយើងមិនមានការចាំបាច់នៅក្នុងការប្រមូលយកមកដាក់រួមហើយបាត់ចែកទៅវិញទៅទីយើងផ្ដល់លទ្ធភាពនៅក្នុងការប្រកួតប្រជែងឥឡូវស្ថាប័នរដ្ឋយើងក៏យកគំរូពីវិស័យឯកជននៅក្នុងការដាក់ចេញនៅការរៀបចំគ្រឹះស្ថានមួយចំនួនដូចជាគ្រឹះស្ថានសាធារណៈរដ្ឋបាលរបស់រដ្ឋដែលមានស្វ័យអធិភាពហិរញ្ញវត្ថុមានសហគ្រាសរដ្ឋសាធារណៈបរោហើយសំបីតែឥឡូវអាណត្តិទី7នេះយើងរៀបចំកែតម្រង់ប្រព័ន្ធលើកទឹកចិត្តមន្ត្រីក៏ត្រូវផ្អែកទៅលើសមត្ថកម្មផងដែរនិយាយរួមគឺផ្អែកទៅលើផលអ្នកដែលខំប្រឹងគឺបានផលច្រើនអ្នកដែលខំមិនខំប្រឹងបានមួយចំនួនអញ្ចឹងគឺថាយើងផ្ដោះការលើកទឹកចិត្តទៅតាមនេះឯកជនក៏ចឹងបើខំប្រឹងខ្លាំងប្រគួតប្រជែងយើងចេញបានច្រើនយើងរះសាទរបើយើងមិនខំប្រឹងយើងខាតអញ្ចឹងការប្រព័ន្ធនេះហើយគឺជាអ្វីដែលយើងត្រូវធ្វើវិស័យឯកជនមួយទៀតលក្ខណៈសម្បត្តិរបស់វិស័យឯកជនគឺការច្នៃប្រឌិតនិងការប្រគួតប្រជែងបើសិនយើងប្រព័ន្ធសេដ្ឋកិច្ចយើងមានតែរដ្ឋទេស្ថាប័នរដ្ឋក្នុងវិស័យមួយមួយមានតែប្រមាណយើងគ្រប់កងអញ្ចឹងការប្រកួតប្រជែងនៅមានកម្រិតប៉ុន្តែនៅក្នុងវិស័យមួយមួយឧទាហរណ៍នៅក្នុងវិស័យកសិកម្មក្រុមហ៊ុនកសិកម្មនៅក្នុងវិស័យអប់រំសាលារៀនឯកជនប្រកួតប្រជែងគ្នាច្រើនដើម្បីធានានឹងការច្នៃប្រឌិតដើម្បីជោគជ័យអញ្ចឹងដើម្បីជោគជ័យត្រូវធានានឹងការច្នៃប្រឌិតដើម្បីធានាទាំងគុណភាពភាពសម្បូរបែបនិងតម្លៃជូនប្រជាពលរដ្ឋអញ្ចឹងបានផលអីបានផលនៃការបង្កើតនៅផលិតផលនិងសេវាសម្បូរបែបគុណភាពល្អតម្លៃសមរម្យជូនប្រជាពលរដ្ឋនេះហើយជាមូលហេតុដែលរដ្ឋយើងចាប់ហើយនៅបន្តគាំទ្រនិងពង្រឹងទៅដល់វិស័យឯកជនដើម្បីដើរតួនាទីជាស្នូលនិងជាដៃគូរបស់រដ្ឋាភិបាលនៅក្នុងការជួយពង្រឹងប្រទេសជាតិរបស់យើងដើម្បីបន្តគោលដៅយើងរីកចម្រើនតទៅមុខនេះជាគោលដៅដែលត្រូវបន្តឲ្យរដ្ឋាភិបាលទៅបន្តជួយទៅទៀតឥឡូវសំណួរសួរថាហេតុអីបានជាយើងចាំបាច់យកចិត្តទុកដាក់ទៅលើ SME ឬ SME នៅកម្ពុជាហើយរដ្ឋាភិបាលអាណត្តិទី7នេះនៅក្នុងវិធានការកលឹក5មួយគឺជួយទៅដល់វិស័យក្រៅប្រព័ន្ធដែលភាគច្រើនគឺ SME នេះឯងដើម្បីទាញចូលមកនឹងពង្រឹងហេតុអីបានជាយើងត្រូវការយកចិត្តទុកដាក់ដោយសារ SME ដើរតួនាទីសំខាន់ណាស់នៅក្នុងការជំរុញកំណើនសេដ្ឋកិច្ចនិងបង្កើតការងារបើយើងនៅមើលនៅលើពិភពលោក
សហគ្រាសធុនមីក្រូតូចនិងមធ្យមបើគិតជាចំនួនស្មើនឹង 90% នៃមូលដ្ឋានសរុបនៃសហគ្រាសទូទាំងពិភពលោកធំតែ 10% ទេយើងពិតណាស់យើងឃើញក្រុមហ៊ុនធំធំអាសាចេញមានផលិតផលមានអី brand brand ប៉ុន្តែកុំភ្លេចថានៅទូទាំងពិភពលោករាប់សិបលានក្រុមហ៊ុននេះ 90% សិតតែជាក្រុមហ៊ុនលក្ខណៈមីក្រូតូចនិងមធ្យមទាំងអស់នៅអាស៊ានហើយនៅក្នុងពិភពលោកគ្រាន់តែការងារដែលបង្កើតដោយ MSME 60-70% នៃកម្លាំងពលកម្មពិភពលោកគឺនៅក្នុង MSME នេះឯងហើយផលិតផលគិតជាផសស 50% នៃផលិតផលសរុបរបស់ពិភពលោកបើយើងគិតនៅក្នុងក្របខ័ណ្ឌអាស៊ាន MSME នេះមាន70លានមូលដ្ឋានហើយផ្ដល់កម្លាំងសេដ្ឋកិច្ច 44.8% ឥឡូវបើយើងមើលនៅកម្ពុជាយើងវិញផ្អែកតាមជំរឿនសេដ្ឋកិច្ចឆ្នាំ2022 MSME របស់យើងមាន75,000ជាងមូលដ្ឋាននឹងយើងរាប់អត់អស់ផងគាត់ថាការធ្វើជំរឿនហើយអាចរីកពីដឹងមកទៀតក្នុងរយៈពេល2ឆ្នាំអាចកែប្រែហើយកម្លាំងពលកម្មស្រូបយកប្រហែលជា73លាននាក់ស្មើនឹង 70% នៃកម្លាំងកាយជាសរុបហើយបើគិតជាភាគរយនៃផលិតផលសម្រាប់សរុបរបស់កម្ពុជាគឺយើងមាន 63% អញ្ចឹងឯដល់របស់លោកលោកញ៉ាបានដឹងហើយគាត់ថាស្ដាប់ទិន្នន័យមើលទិន្នន័យប៉ុណ្ណេះយើងដឹងថា MSME ដើរតួនាទីសំខាន់ប៉ុណ្ណាសម្រាប់ការកំណើនសេដ្ឋកិច្ចនិងបង្កើតការងារគឺធំណាស់ហើយដែលត្រូវយើងត្រូវយកចិត្តទុកដាក់ដើម្បីឲ្យកាន់តែរឹងមាំបន្តទៀតហើយនេះជាគោលដៅហើយជាមូលហេតុដែលរាជរដ្ឋាភិបាលដាក់ចេញនៅគោលដៅគោលការណ៍និងអបគេថាគោលនយោបាយជាច្រើនរហូតទៅដល់យើងដាក់នៅវិធានគន្លឹះមួយដើម្បីជួយទៅដល់វិស័យឯកជនជាពិសេស SMB ឥឡូវអាដាមលោកជំទាវអបទីតមូលតែរដ្ឋាភិបាលបានធ្វើឲ្យខ្លះនៅក្នុង10ខែនេះពីអាណត្តិមុនយើងបានធ្វើច្រើនណាស់ដាក់ចេញគោលនយោបាយការរគ្រោះការលើកទឹកចិត្តច្រើនអ្វីដែលយើងធ្វើអាណត្តិនេះខ្ញុំសូមរាប់តែ10ខែនេះចុះព្រោះបរាប់40ឆ្នាំមកនេះផៃច្រើននិយាយនឹងអត់បាយទាំងអស់គ្នាហើយជម្រាបតែក្នុងហើយជាសង្ខេបផងដើម្បីធានានៅបរិស្ថានឲ្យវិស័យឯកជនរដ្ឋាភិបាលមិនលូកដៃទៅក្នុងវិស័យឯកជនទេរដ្ឋាភិបាលមិនចាំបាច់មានក្រុមហ៊ុនដែលរត់គ្រប់គ្រងទេប៉ុន្តែយើងមានគ្រឹះស្ថានសាធារណៈរបស់រដ្ឋបច្ចុប្បន្នយើងមានសហគ្រាសសាធារណៈរបស់រដ្ឋបច្ចុប្បន្នដូចជា EDC រដ្ឋកោទឹកអីដែលយើងគ្រប់គ្រងបច្ចុប្បន្នទេប៉ុន្តែវិស័យសំខាន់ជាច្រើនជាមានវិស័យឯកជនសឹងទាំងអស់ហើយអ្វីដែលរដ្ឋត្រូវធានាទី1វិស័យឯកជនខ្លាចជាងគេបំផុតគឺស្ថិរភាពបាត់បង់ទាំងវិនិយោគិនមកវិនិយោគក្នុងស្រុកខ្មែរនិងវិនិយោគិនក្នុងស្រុកបើត្រូវការអភិវឌ្ឍដាក់លុយបន្ថែមវិនិយោគទៅលើការបង្កើតសាខាហាងកាទៀវមួយត្រូវគិតថាតើថ្ងៃក្រោយស្ថិរភាពឬមួយបាត់អត់ដាក់ទៅមកតសាំងហើយតិចវាយគ្រាបាត់ទៀត
តើដាក់នៅខេត្តនឹងទេបើខេត្តនឹងអត់ស្ថិរភាពអត់ដាក់ទេបាទអត់មានភ្ញៀវទៅអញ្ចឹងការធានាធំមួយរបស់រាជរដ្ឋាភិបាលសម្រាប់វិស័យឯកជនគឺការធានានៅសុខសន្តិភាពសន្តិសុខនិងស្ថិរភាពសង្គមដែលត្រូវការពីឲ្យបានដាច់ខាតនៅក្នុងតម្លៃណាក៏ដោយដែលយើងតែងតែនិយាយនេះគឺជាការចាំបាច់ដើម្បីធានាសិទ្ធិនិងសេរីភាពរបស់វិស័យឯកជននៅក្នុងការដើរតួនាទីក្នុងការបង្កើតការងារក្នុងការជួយជំរុញជីវភាពរស់នៅរបស់ប្រជាពលរដ្ឋយើងត្រូវធានានេះដែលជាការចាំបាច់ហើយមិនមែនតែវិស័យឯកជនទេគ្រប់វិស័យទាំងអស់ត្រូវការទី2រក្សាស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចអណ្ដមលោកជំទាវអស់លោកលោកស្រីខ្លាចណាស់ចំណូលយើងដែលចូលមកថ្ងៃនេះស្អែកឡើងបាត់តម្លៃពាក់កណ្ដាលដោយសារអតិផរណានេះគឺជាកិច្ចការសំខាន់ខ្ញុំទៅប្រទេសមួយចំនួនខ្ញុំអត់និយាយប្រទេសណាទេជួបអ្នក business ខ្មែរយើងដែលទៅរស់ស៊ីទៅដឹងថាវិការដូចគ្នាតែឆ្នាំនេះដោយសារលុយចុះ 30% ឥឡូវគាត់បាត់ 30% ដោយសារតម្លៃទំនិញឡើង 30% អញ្ចឹងអ្វីដែលមានគឺធ្លាក់ 30% លុយ 100 ដូចគ្នាតែតម្លៃឥឡូវដោយសារអតិផរណា 30% ស្មើតម្លៃស្មើ 70% ពីឆ្នាំទៅទេទឹកមួយដប 100 រៀលឆ្នាំទៅឆ្នាំនេះតរ130រៀលបន្តិចបាទនេះគឺជាការបាត់បង់ស្ថិរភាពជាមោទនភាពដែលឆ្នាំទៅទោះបីជាកំណើនអត្រាប្រេងតម្លៃប្រទេសច្រើនណាស់ដែលអតិផរណាថ្លៃផលិតឡើងដោយសាររឿងប្រេងរឿងថ្លៃអគ្គិសនីផលិតធ្វើឲ្យអតិផរណាខ្ពស់ប្រទេសខ្លះរាប់រយភាគរយនៅអឺរ៉ុបដូចអីនោះតែកម្ពុជាយើងធានាបាននៅគេថាតុល្យភាពនិងអតិផរណាទាបបំផុតដូចត្រឹមតែ2ទៅ3%ដែលធ្វើឲ្យយើងមានលំនឹងស្ថិរភាពថ្លៃភ្លើងនៅយើងប្រទេសជិតខាងតឡើងច្រើនណាស់ដោយសារវាយគ្នានៅអ៊ុយក្រែនដោយសារវាយគ្នានៅតែភ្លើងនៅយើងរាជរដ្ឋាភិបាល EDC បានចេញថាវិការ EDC ខាតមួយខែដោយប្រហែលនោះច្រាប់ទៅដើម្បីយើងធ្វើយ៉ាងណាលំនឹងកុំឲ្យមានការកើនឡើងខ្លាំងបើសិនជាយើងកើន1ជា2ដោយនៅប្រទេសខ្លះភ្លើងប្រទេសខ្លះឡើង1ជា3ជា4ដោយសារនាំចូលប្រេងនាំចូលអីច្រើនយើងមានសំណាងមួយដោយសារ62%នៃប្រភពថាមពលរបស់យើងពីប្រភពកកើតថ្មីដូចពីហេតុវារីអគ្គិសនីដូចជាពីសូឡាពីអីឥឡូវឆ្នាំ2030នេះយើងត្រូវបង្កើនការវិនិយោគទៅលើប្រភពអគ្គិសនីតាមគេថាប្រភពកកើតថ្មីពីសូឡាពីខ្យល់ពីវិរិយអគ្គិសនីថែមទៀតដើម្បីទប់លំនឹងរបស់ធម្មពលរបស់យើងដើម្បីធានានៅតម្លៃភ្លើងជូនទៅដល់ប្រជាពលរដ្ឋជាពិសេសវិស័យឯកជនកុំឲ្យឡើងខ្លាំងព្រោះវាពាក់ព័ន្ធនឹងភាពប្រកួតប្រជែងប៉ុន្តែខ្ញុំឃើញមានការលើកឡើងតាម Facebook ថាហេមិនក៏ខែនេះឡើងខ្លាំងស្អីស្អីផ្សេងផ្សេងប៉ុន្តែបើប្រៀបធៀបជាមួយនឹងប្រទេសជិតខាងតម្លៃរបស់យើងបាត់ទុនេះគឺការធានានៅស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចដែលយើងអាចធ្វើបានក្នុងរយៈពេល10ខែនេះសួរថាម៉េចបានធ្វើបានពីមុនឥឡូវក៏អួតម៉េចកុំភ្លេចថា10ខែនេះគឺជា10ខែដែលលំបាក10ខែដែលប្រឈមជាមួយនឹងកត្តាសេដ្ឋកិច្ចពិភពលោកមិនពិតប្រាកដ
អ្នកធ្វើធុរកិច្ចគួរតែយល់ស្ថានភាពឡើងចុះពេលខ្លះស្រួលល្អស៊ីពេលខ្លះលំបាកសួរថារូបមន្តដដែលដដែលដោយតែគ្នាសេដ្ឋកិច្ចឡើងចុះត្រូវទុកទុកអញ្ចឹង10ខែដែលយើងធ្វើទីទៀតខ្ញុំបញ្ជាក់សេដ្ឋកិច្ចយើងងើបឡើងវិញប៉ុន្តែបើយើងប្រៀបធៀបជាមួយនឹងមុនកូវីដយើងអត់ទាន់បានដល់ទេមុនកូវីដស្រួល10ឆ្នាំមុនកូវីដអ្វីក៏ឡើងស្រួលដែរអចលនៈទ្រព្យឡើងដោយអីចឹងចាប់ពីដើមកូវីដមកយើងចាប់ដើមចតុល2002ចាប់ដើមបុកខ្លាំងធ្លាក់យើងដកប្រមាណ%ឥឡូវចាប់ផ្ដើមឡើងវិញស្ដារឡើងវិញអញ្ចឹងការធានាស្ថិរភាពនៅក្នុងពេលស្រួលមិនអីទេតែការធានាស្ថិរភាពនៅក្នុងពេលលំបាកហើយជាពិសេសយើងប្រឈមជាមួយនឹងស្ថានភាពសេដ្ឋកិច្ចប្រែប្រួលលើពិភពលោកតម្លៃសង្គ្រាមផ្សេងផ្សេងនេះគឺជាកត្តាមួយដែលខ្ញុំសូមអរគុណចំពោះមន្ត្រីជំនាញរបស់យើងជាពិសេសក្របខណ្ឌគោលនយោបាយនិងការអនុវត្តគ្រប់កន្លែងទៅក្រសួងសេដ្ឋកិច្ចអរិយធម៌និងគ្រប់ស្ថាប័នពាក់ព័ន្ធដែលពាក់ព័ន្ធនៅក្នុងការជួយធានានៅលំនឹងម៉ាក្រូសេដ្ឋកិច្ចនេះបើយើងគ្មានគោលនយោបាយត្រឹមត្រូវរត់តាមសភាពការយើងបញ្ហាបើយើងមិនជួយថ្លៃភ្លើងនិងកើនតែបើយើងជួយខ្លាំងពេកយើងអស់លុយនេះបញ្ហាចឹងការធានាមីក្រូសេដ្ឋកិច្ចនេះសំខាន់ដែរទី3គឺការធានាដល់សេដ្ឋកិច្ចទីផ្សារយ៉ាការដាក់ចេញនូវគោលនយោបាយនិងការផ្ដល់លើកទឹកចិត្តផ្សេងនេះគឺជាអ្វីដែលយើងបានធ្វើក្នុងរយៈពេល10ខែនេះការគ្រប់គ្រងប្រព័ន្ធសេដ្ឋកិច្ចទីផ្សារធានានៅព្រៀបកប់ខណ្ឌបទដ្ឋានកតយុត្តដែលយើងបានចេញធ្វើការវិនិយោគលើធនធានមនុស្សនិងវិនិយោគលើហេដ្ឋារចនាសម្ព័ន្ធយើងអត់ចប់ទេយើងធ្វើផ្លូវយើងសពោតផែយើងវិនិយោគបន្ថែមទៅលើពលានយន្តហោះយើងធ្វើប្រព័ន្ធបន្លាយផែជីហ្វូណនយើងវិនិយោគបន្តទៀតរៀបចំដើម្បីកែសម្រួលប្រព័ន្ធឡូជីស្ទីករបស់យើងប្រព័ន្ធដឹកជញ្ជូនចរចារៀបចំការកែតម្រង់ប្រព័ន្ធដឹកជញ្ជូនផ្លូវដែកការរៀបចំមកថែមទៀតការធ្វើផ្លូវនៅតាមបណ្ដារាជធានីខេត្តផ្សេងផ្សេងនៅតែបន្តធ្វើនៅក្នុង10ខែនេះអត់ផ្អាកទេការវិនិយោគលើធនធានមនុស្សនៅតែបន្តតែអ្វីដែលសំខាន់គឺយើងបានខិតខំធ្វើយ៉ាងណាដើម្បីដោះស្រាយបញ្ហាចំពោះមុខសំណួរសួរថាសេដ្ឋកិច្ចឥឡូវស្រួលទេដូចមុនទេអាស្រ័យទៅលើមុនពេលណាបើមុន2019ឬមុន2020សេដ្ឋកិច្ចឥឡូវអត់ស្រួលដោយពេលនោះទេពេលនោះស្រួលណាស់ទេសចររាប់លានអ្នកមកស្រុកខ្មែរ2018 2019លឿនមែនតើឥឡូវវិស័យទេសចរយើងងើបពើមឡើងវិញមិនទាន់ដល់មុនទេយើងដាក់ចេញគោលនយោបាយហៅទាំងកុងហ្វូសាវលីងហៅទាំងនិយាយយើងដាក់យើងតាក់តងជាមួយឥណ្ឌាមិនទាន់ទេតែយើងទៅមុខតែបើប្រៀបធៀបនៅពេលឆ្នាំ2021-22យើងងើបឡើងវិញជីវិតពីមុនគឺបិទសូន្យតែម្ដងអូតែលនៅសៀមរាបបិទឈឹងតែម្ដងអត់បើកឡើងវិញទេតែឥឡូវយើងងើបឡើងវិញខ្លះអញ្ចឹងសំណួរសួរថាតើយើងល្អជាងមុនស្រួលជាងមុនសំខាន់ស្រួលតើពេលណា
ខ្ញុំទទួលស្គាល់ថាសេដ្ឋកិច្ចយើងមិនទាន់ស្រួលដោយបុណ្យកូវីដទេទាំងអស់គ្នាត្រូវទទួលស្គាល់ហើយនេះហើយដែលរដ្ឋាភិបាលត្រូវការដាក់ចេញគោលនយោបាយឲ្យសមស្របគឺជាពិសេសម៉ោងនេះគឺការដាក់ចេញគោលនយោបាយជួយលើកទឹកចិត្តនិងផ្តល់គោលការណ៍អនុគ្រោះច្រើនណាស់សម្រាប់វិស័យឯកជនដើម្បីជួយបន្ធូរសម្ពាធខ្ញុំជួបជាមួយវិស័យឯកជនកាលពីខែ11សំណូមពរវិស័យឯកជនដូចហាក់ប្រមាណចំណុចនោះក៏បានដាក់ចេញដោះគ្រប់វិស័យទាំងអស់បាទការសម្រួលនៅប្រព័ន្ធថវិកាចេញពីធនាគារតម្រូវការថវិកាដែលដាក់ដូច 9% ជាយើងតម្លាក់ 7% ដើម្បីឲ្យថវិកាវិលការអនុគ្រោះពន្ធការអនុគ្រោះរឿងអនុមភាពការជួយពង្រឹងផ្សេងផ្សេងទៅដល់វិស័យអចលនទ្រព្យវិស័យទេសចរគ្រប់វិស័យទាំងអស់កសិកម្មដែលយើងដាក់ដោយសារសេដ្ឋកិច្ចយើងងើបហើយប៉ុន្តែយើងមិនអាចថាយើងផុតពីការលំបាកយើងត្រូវជួយគ្នាអញ្ចឹងហើយបានជារៀបរាប់ថាវិបាលដាក់ច្រើនណាស់នៅក្នុងកិច្ចការនេះពិតណាស់វិស័យខុសគ្នាវិស័យខ្លះយើងឃើញលើកងើបជាបុណ្យតែហើយរឿងកម្មន្តអសាររឿងវិស័យកាត់ដេរយើងនាំចេញបានច្រើនជាបុណ្យការងារយើងនៅពង្រីកបន្ថែមប៉ុន្តែវិស័យមួយចំនួនអចលនទ្រព្យវិស័យទេសចរវិស័យនេះគឺវិស័យដែលត្រូវវាយប្រហារខ្លាំងជាងគេឥឡូវយើងត្រូវជួយតាមមិច្ចដើម្បីយើងជួយទប់កុំឲ្យដួលធ្លាក់ចុះជួយទប់ដើម្បីផ្ដល់លទ្ធភាពឲ្យវិស័យឯកជនជួយរឹងដៃរឹងជើងទៅវិញហើយជួយយ៉ាងណាដើម្បីមានលទ្ថភាពងើបឡើងវិញជាមួយគ្នាថ្ងៃមុនខ្ញុំជួបបានជាមួយតំណាងឯកញាលីហួរប្រហែលអាទិត្យមុននេះក៏បានជជែកគ្នាមើលថាតើអាចធ្វើអីទៀតក៏មានសំណូមពរមួយចំនួនមួយចំនួនយើងអត់អាចដោះបានព្រោះយើងដោះដល់កម្រិតហើយតែមួយចំនួនទៀតគឺយើងអាចជួយបន្តមួយចំនួនទៀតយើងអាចជួយបន្ថែមវិស័យទេសចរខ្ញុំបានជួបស្អែកនេះហើយប្រហែលអាទិត្យក្រោយនេះគឺយើងនឹងត្រូវជួបគ្នានៅដើមឆ្នាំនេះយើងដាក់គោលដៅគឺថាទស្សនាសៀមរាបឆ្នាំ2024ដើម្បីរុញវិស័យទេសចរឥឡូវឆ្នាំ2024យើងកម្រើកតិចតែមិនទាន់បានដូចចិត្តទេយើងសង្កឹម2025យើងនឹងរុញបានច្រើនឥឡូវទើបបញ្ចប់នៅក្នុងការរៀបចំដាក់ដំណើរការឡើងវិញនៅយន្តការសិក្សាទីផ្សារផ្សព្វផ្សាយទេសចរហើយយើងទៅភ្ជាប់ជើងហោះហើរជាមួយឥណ្ឌាយើងភ្ជាប់ជាមួយប្រទេសមួយចំនួនថ្ងៃមិញជួបជាមួយនឹងរដ្ឋមន្ត្រីការបរទេសថៃជជែកគ្នាអំពីយន្តការកម្រិតណាដើម្បីធ្វើទេសចរភ្ជាប់ពីថៃមកកម្ពុជាឲ្យកាន់តែប្រសើរពីក្នុងតំបន់យើងយកពីឆ្ងាយមកផងយើងទាញមកគៀកនឹងផងពួកទេសចរច្រើនទៅថៃទេសចរច្រើនទៅប្រទេសជិតខាងយើងធ្វើនឹងមកក៏បានពីយើងទៅដូចគ្នាយើងធ្វើការជាមួយសមាគមវិស័យឯកជនហើយយន្តការដែលបង្កើតនេះមិនមែនរដ្ឋធ្វើទេយន្តការដែលរៀបចំថ្មីនេះគឺមានការចូលរួមពីវិស័យឯកជនពួកខ្ញុំប្រាប់ថាតើតើវិស័យឯកជនទើបយល់ពីការងាររបស់វិស័យឯកជនល្អជាងរដ្ឋរដ្ឋស្ដាប់វិស័យឯកជនហើយរដ្ឋជួយដោះស្រាយទៅតាមអ្វីដែលវិស័យឯកជនធ្វើនេះហើយជាទួលនីតិរបស់រដ្ឋរដ្ឋមិនចាំបាច់ទៅប្រាប់ថាឯកជនត្រូវធ្វើអញ្ចេះទេរដ្ឋគ្រាន់តែប្រាប់ថាឥឡូវវិស័យឯកជនដាប់តាទិសនេះរដ្ឋផ្ដល់គោលការណ៍លើកទឹកចិត្តប៉ុណ្ណេះប្រកួតគ្នាទៅជួយតាំងស្អីដែលរដ្ឋជួយបាន
ការវិនិយោគខេត្តព្រះសីហនុឆ្នាំ2024ក៏បានដាក់ទិសដៅមួយចំនួនយើងចេញគោលការណ៍នៅក្រុងមួយចំនួនហើយឆ្នាំ2025 6យើងនឹងបន្តទៅទៀតខេត្តព្រះសីហនុមានសក្តានុពលធំនៅក្នុងការជំរុញឧស្សាហកម្មកម្មន្តអសាលច្រើនអាចោះអ្នកទ្របបានរីកលឿនហើយក្នុងរយៈពេលប្រមាណ10ឆ្នាំជាងមុនឥឡូវដល់ត្រឹងយើងព្យាយាមមិនមិនក៏ឡើងវិញប៉ុន្តែកុំភ្លេចវិស័យផ្សេងទៀតដែលយើងត្រូវធ្វើយើងធ្វើវិនិយោគរាប់រយលានដើម្បីកសាងពរឹងផែខេត្តព្រះសីហនុផែកពតទឹមបើកយើងត្រូវធ្វើម៉េចជំរុញនឹងឲ្យបាននេះហើយគឺអ្វីដែលរាជរដ្ឋាភិបាលបានធ្វើដើម្បីជួយនៅក្នុងការអភិវឌ្ឍធនធានមនុស្សបដិបដាលយើងបានធ្វើហើយច្រើនទៅលើកិច្ចការគេនេះហើយយើងបានដាក់ចេញនូវគោលនយោបាយលើកទឹកចិត្តច្រើនដែរដែលបានធ្វើហើយខ្ញុំសូមមិនរំលឹកថាយើងធ្វើអីទេបើពួកខ្ញុំធ្លាប់និយាយកម្ពុជាធ្លាប់សពុទ្ធទៅដល់នេះយើងថាធ្វើយ៉ាងណាឲ្យប្រព័ន្ធរដ្ឋបាលរបស់យើងកាត់បន្ថយភាពសាមញ្ញកាត់បន្ថយពេលវេលាកាត់បន្ថយតម្លៃដាក់ប្រព័ន្ធអនឡាញឲ្យច្រើនម្សិលមិញជួបជាមួយអាដាមគង់វិបុលឥឡូវធ្វើម៉េចអរញប្រព័ន្ធអនឡាញឲ្យច្រើនរឿងពុននឹងដើម្បីធ្វើយ៉ាងម៉េចក្រុមហ៊ុនគាត់ e-filing គាត់អីធ្វើឲ្យកាត់អាស្មុគស្មាញនឹងឲ្យច្រើនបាទហើយអគ្គនាយកដ្ឋានពន្ធដារបានកែតម្រង់ច្រើនក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុក៏ដាក់ចេញនៅកម្មវិធីប្រព័ន្ធ KMDX ដើម្បីចោះឈ្មោះនៅក្រសួងពាណិជ្ជកម្មក្រសួងសាធារណការអីចោះបាទចង់បានលេខឡានឥឡូវមិនបាច់ទៅតំងកតុយគ្នានៅនោះទេចុចទទួលសាបានហើយបាទនេះគឺជាអ្វីដែលយើងត្រូវធ្វើកាត់បន្ថយការិយាធិបតេយ្យជំរុញការប្រើប្រាស់កាត់បន្ថយឲ្យបានច្រើនដើម្បីធានាពីប្រយយើងបានធ្វើនឹងបន្តធ្វើទៅទៀតខ្ញុំសូមចំណាប់អារម្មណ៍ថារដ្ឋាភិបាលយើងធ្វើកម្ដៅតម្រង់ធំហើយការកែតម្រង់យើងបានធ្វើច្រើនហើយប៉ុន្តែកែកម្រង់ពេលខ្លះវាមិនខុសពីវិស័យឯកជនទេពេលខ្លះការកែសម្រួលកែតម្រង់គឺធ្វើនៅពេលលំបាកពេលស្រួលអត់ធ្វើទេព្រោះពេលស្រួលយើងមិនសូវចាប់អារម្មណ៍អារឿងកប៉ិកកប៉ុកពេលស្រួលអូកុំបបាក់រឿងតិចតួចដល់ពេលមានការបញ្ញាការកំណែតម្រង់មុតស្រួយខ្លះតលតាពេលដែលយើងលំបាកបានយើងមានពេលអង្គុយមើលព្រោះពេលចំណេញខ្លាចខាតពេលគេទៅផុតវិនិយោគពុតដៃឧទាហរណ៍រឿងអចលនៈទ្រព្យចឹងលឿនហ៊ានតែអង្គុយគិតយូរពេកគេទៅចោលតែញ៉ាំតនផែនការចង្កើចាត់ចែងមុនបានយើងធ្វើក្រោយគិតថាចំណូល cash flow វាល្អប៉ុន្តែតលតាពេលយើងមានបញ្ហាបាក់បានយើងគិតថាអូអ្វីដែលយើងគិតពីមុនហៀងរៀងធូរបន្តិចថ្ងៃមុនខ្ញុំជួបវិស័យឯកជនខាងលំនៅឋានយើងបងពុនជាកញ្ចប់បងពុនជាកញ្ចប់នេះដោយគិតថាឥឡូវបើសិនជាយើងបងពុនមួយមួយវាយូរអញ្ចឹងគឺថាឥឡូវយើងធ្វើមើលការចុះបើថាយើងធ្វើ100យើងអាចបងម្ដង10ចាំធ្វើហើយចាំបងម្ដង10ទៀតនៅពេលដែលសេដ្ឋកិច្ចកើនពេលដែលចលនាទ្រព្យកើនវិនិយោគិនភាគច្រើនក៏ថាអូខ្ជិលបងម្ដង10បង100ទៅម្ដងទៅព្រោះកង់តដាល់
ដល់ឥឡូវស្នើសុំថាបងលោកមុនជ្រុលហើយយើងគិតមិនបន្តោសទេប៉ុន្តែនេះជាធម្មជាតិពេលដែលស្រួលយើងការងារលមមមិនសូវអីទេរដ្ឋាភិបាលដូចគ្នាកែតម្រង់ខ្លះពេលដែលស្ថានភាពទៅយើងពិបាកបញ្យល់គ្នាថាត្រូវតែកែគាត់ថាបើមិនខុសបើមិនខូចកែធ្វើអីដើម្បីប្រសិទ្ធភាពទៀតប្រសិទ្ធភាពអីប៉ណ្ណឹងបាទអញ្ចឹងរដ្ឋបាលគឺយើងយកឱកាសនេះដើម្បីកែប្រឹកពេលដែលលំបាកពេលដែលសេដ្ឋកិច្ចរៀងផ្អាកបន្តិចពេលហ្នឹងយើងអង្គុយវាយតម្លៃជាមួយគ្នាថាតើការអនុវត្តពីមុនហានិភ័យខ្ពស់អត់លឿនប៉ុន្តែហានិភ័យអត់ហើយរឿងខ្លះពេលដែលកំពុងតលឿនកែតម្រង់ក៏ពិបាកបញ្យល់គ្នាហ្នឹងរឿងថ្ងៃមុនដែលខ្ញុំទៅកូរ៉េខ្ញុំលើករឿងករណីមួយដែលឆោបោកនេះអង្គការលេងចៃណាដែលគាត់ទៅផ្សាយពាណិជ្ជកម្មនៅខាងក្រៅប្រទេសអាការផ្សាយរបស់គាត់រៀងល្អពេកអញ្ចឹងមានមិនស្រួលប៉ុន្តែមានប្រសងមួយអង្គលោកនៅទីនោះលោកមានសង្ឃាប្រាប់ញោមញោមថាអេអាត្មាគិតដូចអស្រួលដូចចំណេញខ្លាំងពេកអង់គ្លេសគេថា too good to be true ណាទៅថាល្អហូដឹងអ្នកវិនិយោគស្ដាប់លោកអត់ស្ដាប់ទេថែមទាំងស្ដីឲ្យលោកទៀតថាដៃគុណកុំចេះឆាឆៅគេរស់ស៊ីមិនបន្ទោសទេដោយសារពេលនោះឃើញមែនចំណូលអ្នកដាក់មុនមកមែនបាន 40% បានម៉ានរុនមែនអញ្ចឹងពេលនោះគឺទៅហើយតើតើមានរឿងបានគួយគិតវាយតម្លៃហើយសំបីតរដ្ឋបាលរបស់យើងរដ្ឋាភិបាលក៏វាយតម្លៃអត់ចេញព្រោះអាប្រព័ន្ធនោះវាទំនើបពេកក្បួននឹងវានៅអាមេរិកក៏មានអាមេរិកដូចឆ្នាំ2000បោកគេ70ប្រមាណពាន់លាននោះ17ឆ្នាំក្បួនដូចគ្នា Ponzi scheme នោះបាទតែពេលនោះអត់មានពីណាទៅប្រាប់បានទេកំពុងតែទៅលឿនអញ្ចឹងពេលនេះជាពេលដែលរដ្ឋាភិបាលដាក់ចេញនៅវិធានការពុតជ្រួយដើម្បីកែតម្រង់ឲ្យកាន់តែស្រួលពេលអត់លំបាក410ដុល្លារធូរតែពេលលំបាកមកកាក់ម៉ាស៊ីនក៏គិតដែរមែនទេអញ្ចឹងពេលលំបាកគឺជាពេលដែលយើងត្រូវរួមគ្នាគិតគូរត្រៀមលក្ខណៈព្រោះសេដ្ឋកិច្ចវាឡើងចុះគ្រាន់តែឥឡូវនេះយើងវាប្រឈមដោយសារវិបត្តិ COVID ផងសង្គ្រាមផងតែវិបត្តិឆ្នាំ97អចលនទ្រព្យអាស៊ានក៏យើងប៉ះ2000ជាងក៏យើងធ្លាប់ឡើងចុះដែរសេដ្ឋកិច្ចទីផ្សារត្រូវតែអញ្ចឹងអ្វីដែលយើងយកមេរៀនពីឥឡូវកែតម្រង់ដើម្បីពេលដែលវិបត្តិមកដដែលទៀតវិស័យអចលនទ្រព្យយើងវិស័យផ្សេងៗដែលប៉ះឥឡូវនេះមានភាពធន់ជាងមុនដោយសារទាំងវិស័យឯកជនទាំងរដ្ឋបានរៀនពីបទពិសោធន៍នេះហើយបានកែសម្រួលដើម្បីត្រៀមលក្ខណៈនេះគឺជាការចាំបាច់ដែលយើងត្រូវធ្វើពេលនេះរួមគ្នាធ្វើការរួមគ្នាពិនិត្យខ្លួនឯងសុខភាពខ្លួនយើងចាត់វិធានការកែយ៉ាងណាដើម្បីធានាកុំឲ្យមានបញ្ហាទៅទៀតនៅពេលដែលយើងមិនត្រូវធ្វើយ៉ាងណាបន្តិចបង្អាក់ការអភិវឌ្ឍទេនេះដែលខ្ញុំនិយាយអំពីការកែតម្រង់ពង្រឹងអភិបាលកិច្ចដែលរដ្ឋាភិបាលត្រូវធ្វើហើយកំពុងធ្វើពេលនេះតែវិស័យឯកជនក៏ដូចគ្នាវិស័យឯកជនគឺជាអ្នកដែលចាំបាច់ត្រូវធ្វើហើយនេះហើយដែលខ្ញុំសប្បាយរីករាយដែលយើងមានជាសមាគមជាក្រុមដែលយើងអាចគួយគិតរួមគ្នាបានមើលរួមគ្នាអំពីចំណុចឆោតល្វែងហើយរួមគ្នាពង្រឹងដាក់វិធានការក្នុងការកែតម្រូវពង្រឹងវិស័យយើងនេះមួយ
ព្រោះវិស័យនីមួយៗបើអត់មានមូលដ្ឋានរឹងមាំពេលដែលសេដ្ឋកិច្ចឡើងចុះយើងលំបាកពីមុនយើងរីកចម្រើនហើយតែវាមានបញ្ហាប្រឈមពេលដែលវិបត្តិ COVID មកដល់ស្អីនេះយើងឃើញបញ្ហាប្រឈមយើងមួយចំនួនឥឡូវថ្ងៃក្រោយយើងត្រូវគិតយ៉ាងម៉េចដើម្បីធានាថ្ងៃក្រោយការធ្វើផែនការគឺផ្អែកទៅបទពិសោធន៍ពីមុនមកដល់ម៉ោងនេះខ្ញុំអាចនិយាយថាសេដ្ឋកិច្ចយើងបានងើបឡើងវិញរើបរើបកាលឆ្នាំ2020ពីយើងបានដូចថយ2021ដកប្រមាណ%ឥឡូវឆ្នាំ2023យើងបានកើន5% 2026នេះយើងបានកើន2024នេះក្រោងព្យាករណ៍ 6% ហើយមិញខ្ញុំជិះឡានមកឯដំសូណារ៉ូបានបាញ់ឲ្យខ្ញុំវិទ្យាស្ថានអូស្ត្រាលីមួយនៅ Laurie Institute ទៅបញ្ចេញរបាយការណ៍គេមើលពីអំណាចនៃភាពតាក់ទាញរបស់កម្ពុជាប្រៀបធៀបឆ្នាំ2022អញ្ចឹងក្នុងអាស៊ានក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកប្រហែលនេះកម្ពុជាបូក 0.7 បើនៃកំណើនសក្តានុពលនៃការតាក់ទាញវិស័យឯកជនលឿនជាងគេនៅក្នុងតំបន់ទេនេះជាភាពជោគជ័យរបស់យើងបានន័យថាម៉េចវិទ្យាស្ថានអន្តរជាតិនេះគឺគាត់ធ្វើស្ទង់ទស្សនៈរបស់អ្នកវិទ្យុមិនមែននៅកម្ពុជាទេទាំងទូទាំងគាត់ទាញមកថាតើទស្សនៈរបស់គេយល់យ៉ាងម៉េចចំពោះកម្ពុជាចឹងដែលថាភាពវិជ្ជមានរបស់យើងបូក 0.7 ដែលថាខ្ពស់ប្រៀបធៀបជាមួយប្រទេសផ្សេងៗនៅក្នុងតំបន់របស់យើងនេះគឺជាអ្វីដែលជាមោទនភាពរបស់យើងបានន័យថាភាពការព្យាករណ៍នឹងអនាគតរបស់យើងក្នុងពេលទៅមុខនេះគឺព្យាករណ៍ត្រូវមិនមែនតែរដ្ឋយើងជាអ្នកព្យាករណ៍ទេតែអន្តរជាតិបានព្យាករណ៍អញ្ចឹងគឺថាគេថាទិដ្ឋភាពរួមរបស់យើងគឺមានវិជ្ជមាននេះជាដំណឹងរបស់សម្រាប់វិស័យឯកជនរបស់យើងសូមចូលរួមអបអរសាទរពោះវិនិយោគគេតែងតែមើលនៅទស្សនៈនៃការវិនិយោគ perception គេធ្វើសិក្សាផ្សេងផ្សេងគេថាតើអ្នកឯងយល់ថាការវិនិយោគនៅកម្ពុជាតាក់ទាញប្រមាណឆ្នាំនេះប្រៀបធៀបឆ្នាំទៅបើបរិស្ថាននៃការវិនិយោគកម្ពុជាធ្លាក់ចុះมันបានបូក7ទេប្រទេសខ្លះធ្លាក់ចុះខ្ញុំជិះមកមិញចិត្តដល់ខ្ញុំបើកតិចមិញឃើញប្រមាណប្រទេសធ្លាក់ចុះហើយកម្ពុជាក្នុងលំដាប់លើប្រមាណដូច 0.7 ខ្ពស់ជាងគេខាងវិជ្ជមានខ្ញុំអត់បានមើលលម្អិតប៉ុន្តែជាគោលគឺនិយាយអំពីទស្សនៈនិងភាពតាក់ទាញនិងភាពទុកចិត្តសម្រាប់វិស័យឯកជននៅកម្ពុជាចឹងបានន័យថាការធ្វើការបែបនេះការដើរតាក់ម៉ូយអាដាមសុនចន្ទុលខ្ញុំវិស័យឯកជនជាច្រើនដើរតាក់ម៉ូយជាមួយគ្នាយើងបានផលផ្លែផ្កាហើយប៉ុន្តែតាក់ម៉ូយមកដល់សំខាន់ឲ្យនៅឲ្យរីកសំខាន់ធ្វើឲ្យអ្នកនៅក្នុងរីកនិងរីកកាន់តែខ្លាំងដើម្បីបង្ហាញសមិទ្ធផលជាក់ស្ដែងនេះគឺជាអ្វីដែលសំខាន់តែខ្ញុំប្រាប់ថាចាប់មួយក្នុងដៃប្រសើរជាងចាប់20ក្នុងព្រៃនោះទៅថែទាំចាប់មួយវិស័យឯកជនក្រុមហ៊ុនយើងគ្រឹះស្ថានយើងតូចមធ្យមកម្រិតតូចដែលនៅក្នុងដៃមានស្រាប់ឲ្យរីកចម្រើនឲ្យជោគជ័យទើបយើងធានាហៅគេមកទៀតខ្ញុំនិយាយអត់មានពីណាជឿទេតែបើគេឃើញគេទៅសួរអ្នកវិនិយោគនៅស្រុកខ្មែរ
បញ្ហាប្រឈមបញ្ហាវិជ្ជមានអំណោយផលរីកចម្រើនយ៉ាងម៉េចឃើញថាវិជ្ជមានគេនឹងមកហើយបាទហើយបងប្អូនទាំងអស់នៅទីនេះការខិតខំប្រឹងប្រែងគឺជាអ្នកតាក់មួយសំខាន់ណាស់សម្រាប់វិស័យឯកជននិងសេដ្ឋកិច្ចជាតិរបស់យើងសូមអរគុណហើយសូមប្រចូលរួមបង្រៀនបន្ថែមទៀតកិច្ចការទាំងអស់នេះគឺជាកិច្ចការសំខាន់អញ្ចឹងខ្ញុំសូមឲ្យវិស័យឯកជនដើរតួនាទីជាមួយរាជរដ្ឋាភិបាលក្នុងនាមជាដៃគូរួមគិតរួមធ្វើរួមទទួលខុសត្រូវពាក្យ3នេះសំខាន់រាជរដ្ឋាភិបាលអត់ទៅធ្វើការជំនួសវិស័យឯកជនទេរដ្ឋាភិបាលត្រឹមបង្កលក្ខណៈជួយវិស័យឯកជនមានស្ថិរភាពមានសន្តិភាពមានហេដ្ឋារចនាសម្ព័ន្ធភ្លើងទឹកធានានៅតម្លៃសមស្របដាក់ចេញនូវគោលនយោបាយមួយចំនួនធានាបន្ថយបន្ទុកដើម្បីឲ្យរស់ប៉ុន្តែវិស័យឯកជនត្រូវរស់ហើយត្រូវរឹងមាំខ្លួនឯងទើបទៅរួចត្រូវបន្តភាពរឹងមាំដែលខ្ញុំមានមោទនភាពដែលខ្ញុំនិយាយមិញបរិស្ថាននៅកម្ពុជាបានស្អាតណោយផលពីក្រុមហ៊ុនដែលចេញពីអត់មានអីពីទសវត្សរ៍ទី90រហូតទៅជាក្រុមហ៊ុនធំជាច្រើនរួចទៅហើយអញ្ចឹងក៏គ្មានហេតុផលអីទៀតដែលថាក្រុមហ៊ុនដែលតូចថ្ងៃនេះមិនអាចរីកទៅជាក្រុមហ៊ុនមធ្យមនិងធំទៅនៅខែក្រោយដែរប៉ុន្តែត្រូវចាប់យកឱកាសនិងប្រឹងប្រែងដើម្បីយើងជោគជ័យនេះគឺជាការពិតបរដ្ឋាភិបាលអត់ទៅធានាភាពជោគជ័យជូនទេគឺឯកជនសិទ្ធិសេរីភាពក្នុងការប្រកួតប្រជែងទៅរាល់អញ្ចឹងខ្ញុំសូមអោយវិស័យឯកជនយកឱកាសនេះដើម្បីពង្រឹងខ្លួនឯងជាពិសេសពង្រឹងអភិបាលកិច្ចពង្រឹងអភិបាលកិច្ចដើម្បីយើងរីកអាចសួរបទពិសោធន៍អ្នកអង្គការតែតាំងប៉ោក្រុមហ៊ុនកម្រិតធំអ្នកអង្គការគិតវែងជាមួយក្រុមហ៊ុនយើងជាច្រើនដែលកាលពីតូចអត់ចាំបាច់ត្រូវការប្រព័ន្ធគ្រប់គ្រងទេត្រឹមតែហាងកាទៀវមួយអត់ចាំបាច់ប្រព័ន្ធគ្រប់គ្រងព្រោះឪពុកម្ដាយបងប្អូននៅនឹងទាំងអស់គណៈនៃអត់ចាំបាច់ទេតែចាប់ផ្ដើមពង្រីកសាខា25រាជធានីខេត្តត្រូវប្រព័ន្ធគ្រប់គ្រងច្បាស់លាស់ហើយបងថ្ងៃក្រោយចង់រីកចាប់ដៃជាមួយដៃគូបរទេសឬឡើងផ្សារពីអូនថ្ងៃក្រោយត្រូវការអភិបាលកិច្ចឲ្យកាន់តែច្បាស់ហើយបើយើងចង់ទៅធ្វើការដៃគូជាមួយដៃគូសហគ្រាសមធ្យមសហគ្រាសតូចមកពីជប៉ុនមកពីអឺរ៉ុបគេសួរមុនគេនឹងប្រកាសសួរយើងប្រព័ន្ធការងារយើងនឹងមិនគេអត់ចាប់ដៃគូជាមួយក្រុមហ៊ុនដែលអត់មានប្រព័ន្ធច្បាស់លាស់ទេអញ្ចឹងដើម្បីរីកចម្រើនរយៈពេលវែងត្រូវការពង្រឹងអភិបាលកិច្ចហើយរាជរដ្ឋាភិបាលនៅបន្តលើកទឹកចិត្តនិងផ្ដល់ការគ្រប់គ្រងយើងផ្ដល់ការអនុគ្រោះច្រើនណាស់នៅពេលលំបាកនេះប៉ុន្តែខ្ញុំសូមឲ្យវិស័យឯកជនក៏មានផ្នែកកំណត់ថាត្រូវតែរត់ជួយផ្ដល់អនុគ្រោះរហូតបើមិនចឹងទេអត់រួចទេនេះគឺជាការចាំបាច់កម្ពុជានឹងក្លាយទៅជាប្រទេសដែលមានមិន2050ប៉ុន្តែមុនក្លាយទៅជាប្រទេសដែលមានយើងត្រូវចេញដំណើរចាក់ចេញពីប្រទេសក្រីក្រនៅឆ្នាំ2029នៅពេលដែលយើងចេញពីប្រទេសអភិវឌ្ឍន៍តិចគេនឹងដកគោលការណ៍អនុគ្រោះមួយចំនួននាំចេញអីវ៉ាន់ទៅប្រទេសមួយចំនួនគេនឹងដកគោលការណ៍អនុគ្រោះខ្ចីលុយគេលែងឲ្យខ្ចីកម្ចីឥណទានអនុគ្រោះឲ្យសំណួរសួរថាចុះបើយើងចេញគេលែងឲ្យចុះយើងនៅធ្វើប្រទេសក្រីក្រទៅមិនស្រួលយើងមានជំរើសប៉ុន្តែសួរថា
តើយើងខ្លាយទៅជាប្រទេសអ្នកមានទេបើយើងនៅដេកដួលនៅដេកចាំតែប្រទេសមួយចំនួនឲ្យយើងអនុគ្រោះអត់បានទេមែនទេក្រុមហ៊ុនដែលខ្លាយពីតូចមកធំមិនមែនគាត់ទេគាត់ត្រូវពង្រឹងខ្លួនឯងដើម្បីរស់ដើម្បីធំរឹងមាំនេះគឺជាកិច្ចការសំខាន់ហើយខ្ញុំគិតថាវិស័យឯកជនរបស់យើងខិតខំប្រឹងប្រែងរដ្ឋាភិបាលនឹងជួយផ្ដល់ឲ្យប៉ុន្តែខ្ញុំសូមអំពាវនាវឲ្យវិស័យឯកជនដើម្បីខិតខំយ៉ាងណាពង្រឹងខ្លួនឯងដើម្បីខ្លាយទៅជាទូអង្គកាន់តែច្រើនរីកកាន់តែធំមានលំនឹងសំបីតែសហគ្រាសធុនតូចមធ្យមថ្ងៃក្រោយក៏មានការពង្រឹងខ្លួនឯងច្បាស់លាស់នេះទើបសេដ្ឋកិច្ចយើងរឹងមាំវិស័យឯកជនយើងរឹងមាំហើយការពង្រឹងអភិបាលកិច្ចនេះគឺសំខាន់ណាស់ហើយការបង្កើតសមាគមនិងការចងក្រងគ្នាជាក្រុមដើម្បីជួយគ្នាពង្រឹងគ្នានេះគឺជាកិច្ចការសំខាន់ហើយខ្ញុំសូមលើកទឹកចិត្តដើម្បីយកយន្តការសមរភាពនេះដើម្បីជួយពង្រឹងគ្នាទៅវិញទៅមកនៃវិស័យឯកជនហើយខ្ញុំសូមលើកទឹកចិត្តឲ្យគ្រប់វិស័យទាំងអស់រួមគ្នាធ្វើបែបនេះព្រោះ complex ថាយើងមិនមែនប្រកួតគ្នាឯងទេកម្ពុជាត្រូវប្រកួតប្រជែងជាមួយពិភពលោកអញ្ចឹងយើងត្រូវរួមកម្លាំងគ្នាដើម្បីឲ្យផលិតផលខ្មែរវិស័យឯកជនខ្មែរនៅក្នុងវិស័យនីមួយៗរឹងមាំរួមគ្នាប្រកួតជាមួយនឹងប្រទេសដែលនាំចេញផលិតផលដូចគ្នារួមគ្នាបង្កើតបរិស្ថានធុរកិច្ចមួយដែលល្អនៅកម្ពុជាដើម្បីរួមគ្នាទាញវិនិយោគមកកម្ពុជាគេមកចាប់ដៃគូរាជរដ្ឋាភិបាលយើងនៅក្រៅប្រទេសខ្ញុំគិតអ្នកអង្គាគិតវិញអាដាមសុនចន្ទថុលបានជួយការយើងធ្វើកាសពេលដែលយើងចេញទៅក្រៅប្រទេសកន្លងទៅយើងមាន3ដំណាក់កាលដំណាក់កាលទី1គឺបើខ្ញុំចូលបើវេទិកាមួយទៀតគឺការឆ្លើយការបង្ហាញពីជំនាញមានការសួរដេញដោលហើយវេទិកាទី3គឺការភ្ជាប់គ្នារវាងវិស័យឯកជនឯកជនកន្លែងខ្លះយើងធ្វើតាទី1ទី2ខ្ញុំសូមឲ្យគ្រប់វេទិកាទាំងអស់ប្រទេសទាំងអស់ទៅទៅធ្វើអាចំណុចទី3នេះគឺ business matching ត្រូវធ្វើគ្រប់ទាំងអស់ដើម្បីឲ្យ business គាត់ជួបគ្នាវិស័យឯកជនទៅជួបគ្នាជាមួយខ្ញុំគាត់ស្ដាប់ហើយគាត់ចេញហើយគាត់ស្ដាប់ជាមួយនឹងវាគ្មិនរបស់យើងមានអ្នកអង្គាលោកអង្គាសុខពិសិដ្ឋមានអីខាងជំនាញ CDC យើងលើកហើយប៉ុន្តែក្រោយពេលនេះគាត់ត្រូវការភ្ជាប់គ្នាដូរ business card business card នឹងហើយដែលគាត់មក business ភាគច្រើនបើឲ្យការទៅឧបនាយករដ្ឋមន្ត្រីគាត់មិនហ៊ានមកជួបទេទូរស័ព្ទមកពិបាកតាក់ទងតែបើទៅឲ្យជួបជាមួយ business គ្នាគាត់គាត់ស្រួលតាក់ទងឥឡូវប្រហែលដែលមកអាដាមសុនចន្ទថុលកម្មវិធីដែលខ្ញុំទៅជាមួយអាដាមអ្នកអង្គាគិតមែនយើងបានរៀបចំ business matching ភាគច្រើនអាពេលនឹងហើយគឺពេលដែលភ្ជាប់ទំនាក់ទំនងរវាងអ្នកវិស័យឯកជនកម្ពុជានិងវិស័យឯកជនបោះបរទេសគាត់ស្គាល់គ្នារត់អត់មានលោកដៃទេភ្ជាប់មកទៅដោយបង្កើតមិត្តភ័ក្តិបងប្អូននេះហើយជាការងារដែលវិស័យឯកជនសូមចូលរួមដើរតួជាមួយគ្នាពួកខ្ញុំបានតបើកវេទិកាទេខ្ញុំអត់អាចទៅជួប100ក្រុមហ៊ុន2 300ក្រុមហ៊ុនបរទេសដែលគេមកទេអាដាមសុនចន្ទថុលអ្នកអង្គាគិតមីងក៏អត់មានពេលទៅជួបទាំងអស់ដែរមានតែវិស័យឯកជនដែលទៅអមកន្លែងខ្លះយើងមានច្រើនក្រុមហ៊ុនទៅ
ចប់ពីនឹងយើងដាក់តុកទៅវិស័យឯកជនខាងកសិកម្មខាងអីទៅអង្គុយកន្លែងនឹងអ្នកដែលវិស័យឯកជនបរាំងអាមេរិកស្អីស្អីមកគេមកជួបដូរគ្នាកន្លែងនឹងនឹងហើយគឺជាកិច្ចការដែលត្រូវភ្ជាប់តរៈត្រង់បើណាភ្ជាប់និស័យវិស័យឯកជនហើយវិស័យឯកជនបើណាថាធ្វើមេដើកឲ្យដល់ពេលកើតកូនកើតចៅនៅកម្ពុជាសម្រាប់សេដ្ឋកិច្ចយើងអញ្ចឹងកិច្ចការដែលយើងរៀបកន្លងទៅបានល្អអរគុណណាស់សភាពាណិជ្ជកម្មអរគុណបាទអ្នកអញ្ញាគិតមេងក៏ដូចជាឯកឧត្តមសុនចន្ទលនឹងវាគ្មិនយើងនឹងវិស័យឯកជនយើងជាច្រើនដែលរួមគ្នាធ្វើបែបនេះឯកជនទៅឯកជនថ្ងៃមិញខ្ញុំជជែកជាមួយរដ្ឋមន្ត្រីការបរទេសថៃដូចគ្នាគាត់ចង់បានថាយន្តការដើម្បីយើងបើកច្រកឲ្យឯកជនទៅឯកជនជួបគ្នាឲ្យបានច្រើនខ្ញុំថាស្វាគមន៍ធ្វើម៉េចរៀបចំវេទិកាឲ្យឯកជនមកជួបគ្នាទៅគាត់ស្រួលនិយាយគ្នាគាត់ចេះនិយាយភាសាធុរកិច្ចរដ្ឋអត់ចេះទេខ្ញុំល្ងាចនេះអត់ចេះនិយាយភាសាធុរកិច្ចទេខ្ញុំចេះតែនិយាយភាសាគោលនយោបាយតែបើឲ្យខ្ញុំទៅធ្វើ accounting ខ្ញុំអត់ចេះការខ្ញុំរៀនសេដ្ឋកិច្ចថ្នាក់ accounting ខ្ញុំបូកលេខអត់ត្រូវបូកអាចុងក្រោយ debit credit នឹងបូកទៅសល់លេខរហូតអញ្ចឹងបានថាចាប់ធ្វើគោលនយោបាយធ្វើចេញទុកឲ្យអ្នកគណៈនៃគេភ្ជាប់មួយគណៈនៃអ្នកខាកសិកម្មជួបជាមួយកសិកម្មយើងចាំជាប់ជាមួយនេះគឺជាអ្វីដែលវិស័យឯកជនដើរតួនាទីជាដៃគូជួយគិតជួយធ្វើនិងជួយទទួលខុសត្រូវហើយសូមយកឱកាសនេះអរគុណសាជាថ្មីជូនទៅដល់អ្នកញាតិតាំងពោដែលបានអង្គញាតិតាំងពោប្រធានក្រុមប្រឹក្សាសម្ព័ន្ធសមាគមសហគ្រិនទុនតូចមជ្ឈមកម្ពុជាក៏ដូចជាប្រធានក្រុមប្រឹក្សាពិបាលសមាគមវុលធីសម្ដេចតេជោក៏ដូចជាសមាគមនិងសមាគមទាំងអស់នៅទូទាំងប្រទេសរបស់យើងគ្រប់វិស័យដែលរួមគ្នានៅក្នុងការពង្រឹងហើយខ្ញុំសូមឲ្យយកឱកាសនេះដើម្បីយើងរួមគ្នាជំរុញសេដ្ឋកិច្ចយើងងើបឡើងវិញដើម្បីយើងជំរុញគ្រប់វិស័យឡើងវិញពង្រឹងនៅក្នុងការពង្រឹងខ្លួនឯងពង្រឹងដៃគូទៅពង្រឹងខ្លួនឯងរដ្ឋអត់ចាំបាច់ទៅដើរតួនាទីជាអ្នករុញឬមួយក៏អ្នកធ្វើប៉លីសរហូតទេទុកឲ្យវិស័យឯកជនជួយខ្លួនឯងពង្រឹងអភិបាលកិច្ចការងារមួយចំនួនជាច្រើនអភិបាលកិច្ចមិនមែនបានន័យថាឲ្យតែអភិបាលកិច្ចបន្តតងរដ្ឋាភិបាលនោះទេអភិបាលកិច្ចក្រុមហ៊ុនមួយអភិបាលកិច្ចគឺការគ្រប់គ្រងមានប្រព័ន្ធគ្រប់គ្រងស្រួលធានាខុសត្រូវបាទអភិបាលកិច្ចក្នុងវិស័យឯកជនក៏ដូចតែគ្នាដែរគ្រាន់តែពាក្យយើងប្រើពាក្យទៅបាទតែបើគ្មានអភិបាលកិច្ចល្អយើងធ្វើអត់រីចម្រើនទេបាទហើយគ្រប់គ្រងខ្ញុំមានមិត្តភ័ក្តិខ្ញុំមួយគ្រប់គ្រងតាហ្វាម៉ាស៊ីតូចមួយអត់មានប្រព័ន្ធគ្រប់គ្រាន់គ្រប់គ្រងតាអាថ្នាំនឹងមិនច្បាស់ផងលក់មិនស្រួលអាប្រព័ន្ធថ្នាំដែលអស់ហួសដេឡេឬបាត់បង់នឹងគ្រប់អត់ចេញផងកុំថាទៅគ្រប់គ្រងសាខា100អញ្ចឹងដើម្បីរីកតលតែពង្រឹងសេដ្ឋកិច្ចកម្ពុជារីកតលតែវិស័យឯកជនរីកហើយរឹងមាំអញ្ចឹងវិស័យឯកជនរីកនិងរឹងមាំត្រូវការភាពបរិសកម្មនិងសកម្មចូលរួមក្នុងការពង្រឹងនិងស្វ័យពង្រឹងខ្លួនឯងជួយដល់រដ្ឋាភិបាលនិងរដ្ឋាភិបាលនៅបន្តគាំទ្រជួយដល់វិស័យឯកជនតទៅទៀតចឹងថ្ងៃនេះខ្ញុំតែប៉ុណ្្នឹងចុះព្រោះគេប្រាប់ថាបាយឆ្អិនហើយម៉ោង6អញ្ចឹងខ្ញុំអរគុណណាស់សាជាថ្មីជូនទៅដល់អាដាម
លោកជំទាវលោកអ្នកអង្គាអ្នកអង្គាអង្គាលោកលោកស្រីបងប្អូនទាំងអស់ភ្ញៀវជាតិអន្តរជាតិនិងតំណាងទូតនិងទូតមកពីគ្រប់បណ្ដាប្រទេសដែលបានចូលរួមដៃជាដៃគូសម្រាប់ជួយទៅដល់វិស័យឯកជននិងសេដ្ឋកិច្ចកម្ពុជាខ្ញុំសូមជូនពរអង្គពិធីទាំងមូលសូមទទួលបាននូវជោគជ័យគ្រប់ភារកិច្ចទទួលបាននូវពុទ្ធពរនិងពរទាំងប្រប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភិណៈកំបីក្លៀងក្លៀងឡើងហើយសូមចូលរួមជូនពរឲ្យវិស័យឯកជនកម្ពុជាក្លាយទៅជាស្នូលដែលសំខាន់សម្រាប់ជំរុញសេដ្ឋកិច្ចជាតិយើងក្លាយទៅជាប្រទេសអ្នកមាននៅក្នុងឆ្នាំ2050សូមអរគុណ